ការសន្សំបុណ្យហ្នឹងក៏ដូចគ្នាយើងដាក់ក្អមនៅកណ្ដាលវាលទីវាលភ្លៀងពីលើមេឃមកហ្នឹងស្រក់មកมันអាចពេញភ្លៀងភ្លៀងបានទេត្រូវការទឹកមួយតំណក់មួយតំណក់ស្រក់ចូលទៅរហូតដល់ទឹកហ្នឹងពេញមួយក្អមហ្នឹងបានមែនទេខ្ញុំទឹកមួយពាងក៏ដូចគ្នាទៀមទាការដងដាក់មួយផ្ដិលពីរផ្ដិលឬក៏មួយកដុងពីរកដុងស្រុកយើងណាបានពេញមួយពីងការសន្សំបារមីដើម្បីបានត្រាស់ដឹងមគ្គផលជាសោតាបត្តមគ្គសោតាបត្តផលសក្កទាគាមិមគ្គសក្កទាគាមិផលអនាគាមិមគ្គអនាគាមិផលរហូតអរហត្តមគ្គអរហត្តផលក៏ត្រូវការសន្សំពីតិចតិចទៅដែរមែនឬមែនខ្ញុំចឹងហើយបានបុរាណយើងប្រើពាក្យថាបើមិនតន់ដល់ក្របសូមកំទារោគចេះញោមខ្លះអានសិភើមិនតន់ដល់ក្របផងបើកបានមួយទំពួរពីរទំពួរលហុនចង់ឆាប់ចេះហ្នឹងហើយអញ្ចឹងបុរាណគេថាអញ្ចឹងថាបើមិនតន់ដល់ក្របសូមកំទារោគចេះបើមិនតន់អស់កិលេសសូមកំទារោគនិព្វានបើមិនបានធ្វើបុណ្យសូមកំទាសួឋានហើយបើលុយនោះគ្មានសូមកំទាស៊ីឆ្ងាញ់លឹបលឺដែរញោមចេះថាលឺពីលឹបលឺចាំចាំហ៎ញោមចេះចាំទៀតនឹងបុរាណយើងលោកតាចឹងកានក៏បានចងក្រងមកថាបើមិនតន់ដល់ក្របសូមកំទារោគចេះនឹងប្រឹងប្រៃរៀនណាញោមរៀនតិចម្ដងតិចម្ដងបើមិនតន់ដល់ក្របសូមកំទារោគចេះញោមចាំណាបើមិនតន់អស់កិលេសសូមកំទារោគនិព្វានតែនៅកលេសមានន័យថាវាមិនតន់ដល់និព្វានទេបើស្ទងមើលខ្លួនឯងមិននៅខឹងអូអញមិនដល់និព្វានទេទៅឆ្ងាយមិននៅចំណែននៅកំណាញ់នៅស្អប់នៅអីហ្នឹងគឺថានៅកលេសទេមិនតន់បានទៅនិព្វានអញ្ចឹងលោកថាបើមិនតន់អស់កលេសសូមកំទារោគនិព្វានហ្នឹងបើមិនបានធ្វើបុណ្យទេកន្លែងនេះពិរោះហ្នឹងខ្ញុំបើមិនបានធ្វើបុណ្យសូមកំទាសួឋានកំទារោគឋានសួបើមិនបានធ្វើបុណ្យសប្ងៃនេះយើងតែងលឺហើយឃើញមានឃើញអុកញ៉ាឃើញលោកជំទាវឃើញអាយដំធ្វើបុណ្យយើងអ្នកអត់តែងលាន់មកទាំងគេហើយគេណាញោមយ៉ាងណាគេហើយគេរួចទៅឃ្លាចុងក្រោយថាឯងអើយឯងណាគេហើយគេកូនគេកាត់ស្រែងកូនឯងកាត់លមោះគេហើយគេហ្នឹងគេថាគេហើយគេមានលុយគេធ្វើបុណ្យហើយបន្តពីធ្វើបុណ្យតាណាថាទៅលើនោះហើយចុះលើមកនៅកដាលកាត់មនុស្សទៀតឯងហើយឯងអត់លុយធ្វើបុណ្យ
ងាប់ទៅទៅក្រោមអស់កម្មនៅឋានក្រោមមកលើវិញមកធ្វើស្រុកមនុស្សទៀតក៏ចឹងអាចបានទៅដល់លើបានធ្វើស្រុកមនុស្សហ្នឹងហើយរួចទៅថាគេហើយគេឯងហើយឯងមានគេហើយគេមានលុយគេធ្វើបន់គេទៅឋានលើរួចទៅគេមកឋានកដាលវិញឯងហើយឯងអត់លុយធ្វើបន់ទៅក្រោមមកពីក្រោមមកធ្វើកដាលហ្នឹងគេលើកដាលលើកដាលឯងហើយកដាលក្រោមកដាលក្រោមអញ្ចឹងនៅក្នុងសេចក្តីនេះចង់ឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងប្រឹងប្រែងប៉ុណ្ណាប្រឹងប្រែងធ្វើបុណ្យធ្វើទានឲ្យបានច្រើនបងហើយក៏ការដែលយើងឃើញក្នុងសេចក្តីល្អនេះនឹងឲ្យបានជាបុណ្យដល់ពិតប្រកបសម្រាប់ជីវិតរបស់យើងពីព្រោះអត់មានអីជាទីពឹងក្រៅពីបុណ្យទេមើលញាតិញោមឃើញមានបទសិក្សានិងបទពិចារណាច្រើនណាស់ដែលមានការលាចាកលោកទៅនឹងគឺថាទៅទាំងអាឡោះអាឡៃសំណោះណារបស់ដែលខំរូបទទួលទានមានបានហើយក៏មិនបានប្រើប្រាស់របស់ទាំងអស់នោះហើយក៏លារបស់ទាំងអស់នឹង